អ្នកអង្ញាគិតធៀងដែលពាក់ព័ន្ធក្នុងសំណុំរឿងគ្រឿងញៀនចិត្ត50គីឡូក្រាមត្រូវបានសាលាអត់តោសម្រាប់ដោះលែង TNM ព័ត៌មានពិតគ្រប់ទីកន្លែងនៅទីបំផុតអ្នកអង្ញាគិតធៀងម្ចាស់ក្លឹបកំសាន្តរកដែលពាក់ព័ន្ធក្នុងសំណុំរឿងគ្រឿងញៀនចិត្ត50គីឡូក្រាមនោះត្រូវបានសាលាអត់តោសម្រាប់ដោះលែងកាលពីដើមសប្តាហ៍នេះចំពោះការសម្រាប់ដោះលែងអ្នកអង្ញាគិតធៀងនេះបានធ្វើឲ្យមជ្ឈដ្ឋានទូទៅលន់មាត់គ្រប់គ្នាសាលាអត់តោបានសម្រាប់កាត់ទោសតម្រឹមឲ្យអ្នកអង្ញាគិតធៀងអនុវត្តទោសរយៈពេលតែ2ឆ្នាំប៉ុណ្ណោះចំណែកទោសនៅសល់ត្រូវព្យួរជាធម្មតាសម្រាប់ជនជាប់ចោតប្រមាណ730នាក់ផ្សេងទៀតដែលជាប់ពាក់ព័ន្ធក្នុងសំណុំរឿងមួយលោកអង្ញាគិតធៀងដែលនោះមិនត្រូវបានដោះលែងនោះទេទោះបញ្ជាក់ថាកម្លាំងសមត្ថកិច្ចបានបើកប្រតិបត្តិការជាទង់ទ្រាយធំឆ្មក់ចូលបង្ក្រាបនៅក្នុងមជ្ឈមណ្ឌលកំសានរកដោយបានឃាត់ខ្លួនមនុស្សចំនួនជាង30នាក់ពាក់ព័ន្ធការចែកចាយជួញដូរនិងប្រើប្រាស់គ្រឿងញៀនរួមទាំងដកហូតថ្នាំញៀនជាច្រើនប្រភេទប្រមាណ750គីឡូក្រាមកាលពីកណ្ដាលយុគរំលងអត្រាធានចូលថ្ងៃទី23ខែកុម្ភៈឆ្នាំ2019អ្នកអង្ញាគិតធៀងត្រូវបានសមត្ថកិច្ចចាប់ខ្លួនតាមដីការរបស់សាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី11ខែមីនាឆ្នាំ2019រួមនាំខ្លួនទៅកាន់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីសាកសួរអ្នកអង្ញាគិតធៀងត្រូវតុលាការបានសម្រេចឃុំខ្លួនកាលពីរសៀលថ្ងៃទី12ខែមីនាឆ្នាំ2019ដោយលោកសេងលៀងចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី20ខែមីនាឆ្នាំ2020តុលាការបានសម្រេចសាលក្រមកាត់ទោសអ្នកអង្ញាគិតធៀងម្ចាស់ទីតាំងអាជីវកម្មរក Entertainment Center ឲ្យជាប់ពន្ធនាគាររយៈ4ឆ្នាំពាក់ព័ន្ធករណីគ្រឿងញៀនចិត្ត50គីឡូក្រាមក្រោមបទចាត់ចែងស្រួលឲ្យមានការប្រើប្រាស់ដោយខុសច្បាប់នៅសារធាតុញៀននិងបទសំគំនិតគួររំលឹកថានៅក្នុងពិធីបិទសន្និបាតបូកសរុបការងារប្រចាំឆ្នាំរបស់ក្រសួងសុខាភិបាលនៅសន្តិការសូហ្វីតាល់កាលពីរសៀលថ្ងៃទី12ខែមីនាឆ្នាំ2019សម្តេចអគ្គមហាសេនាធិបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានប្រកាសជាថ្មីម្ដងទៀតថាទោះបីជាត្រូវជីកដីជំរឿរាប់ម៉ឺនម៉ែត្រក៏ត្រូវតែជីកឲ្យដល់ដើម្បីចាប់ឲ្យបានមេខ្លោងឬមាននៅក្លឹបកំសាន្តរកសម្តេចតេជោក៏បានប្រមានកំទេចចោលអ្នកកាងចំពោះករណីអុក្រិតកម្មនៅក្លឹបកំសាន្តរកនេះផងដែរសម្តេចតេជោបន្តថាករណីរកគឺជាករណីមិនត្រូវលើកលែងនោះទេករណីរកទោះបីជាត្រូវជីកជំរឿប្រមាណ100ម៉ែត្រឬ10000ម៉ែត្រចុះក្នុងដីដើម្បីរកមេខ្លោងក៏ត្រូវជីកឲ្យជ្រៅតាមរកដែរព្រោះវាបានបំផ្លាញអនាគតយុវជនជាច្រើនរួចមកហើយនៅថ្ងៃម្សិលមិញសម្តេចតេជោបាននិយាយបញ្ហាអក្រិតកម្មនៅមជ្ឈមណ្ឌលកំសាន្តរកបន្ទាប់ទៅមានសកម្មភាពមួយចំនួនកើតឡើងសម្តេចបានបញ្ជាក់ថាសម្តេចមិនបានបញ្ជូនសារដើម្បីនឹងជះឥទ្ធិពលទៅលើការត្រាវជ្រៀងរបស់តុលាការឬផ្នែកសមត្ថកិច្ចនោះទេសម្តេចតេជោបន្តថាករណីរកជាករណីមិនអាចលើកលែងបានទេករណីរកត្រូវជីកទោះបីទៅជីកជំរឿប៉ុន្មាន10000ម៉ែត្រចុះទៅក្រោមដីដើម្បីរកមេខ្លោងក៏ត្រូវជីកដើម្បីរកមេខ្លោងត្រូវរកឲ្យឃើញទោះការបំផ្លិចបំផ្លាញដែលចេញពីកន្លែងនេះគឺវាធំធេងពេកយោងតាមរបាយការណ៍របស់សមាគមបានបញ្ជាក់ថាកិច្ចសន្យាចំនួន2លើកដែលអ្នកអង្គការកធានបានធ្វើជាមួយអញ្ញាធមមានសមាគមនាពេលកន្លងមករួមមានលើកទី1ថ្ងៃទី14ខែមិថុនាឆ្នាំ2018និងលើកទី2នៅថ្ងៃទី1ខែកញ្ញាឆ្នាំ2019ហើយនៅក្នុងកិច្ចសន្យានោះអ្នកអង្គការគិតធៀងបានសន្យាថាមិនអនុញ្ញាតឲ្យមានការជួញដូរចែកចាយនិងប្រើប្រាស់គ្រឿងញៀននៅក្នុងទីតាំងអាជីវកម្មនិងសុខចិត្តអញ្ញាធម៌មានសមត្ថកិច្ចគ្រប់ជាន់ថ្នាក់បិទអាជីវកម្មទាំងស្រុងនិងទទួលខុសត្រូវតាមច្បាប់ស្ដីពីការត្រួតពិនិត្យគ្រឿងញៀនព្រមទាំងច្បាប់ផ្សេងទៀតបើទោះបីជាមានការធ្វើកិច្ចសន្យាចំនួន2ដងរួចមកហើយក៏ដោយនៅក្នុងមជ្ឈមណ្ឌលកំសាន្តរកបស់អ្នកអង្គការគិតធៀងនៅតែមានការជួញដូរចែកចាយនិងប្រើប្រាស់គ្រឿងញៀនជាក់ស្ដែងកាលពីយប់រំលងអត្រាធានចូលថ្ងៃទី23ខែកុម្ភៈឆ្នាំ2019កន្លងមកនេះអាជ្ញាធរមានសមត្ថកិច្ច
จบานทเวก้าจ่อเติมบังกราบเกียรตรงเตรียถมนึกนองไม่แฉมันโดนกำซานรกหนึ่งบานดอกโหดนำเงินเจ็ดห้าสับกิโลกรัมรวมแตงขอดคลวนมนุษย์จำนวนเชียงใบรอยเนี้ยขนองนุก่อเมียนจนสองใสจำนวนสามสักเนี้ยเมียนจนเจ็ดขมายจำนวนดอกปรำเปลเนี้ยนึ่งจนเจ็ดจันจำนวนดอกใบเนี้ยพี่ปลอดจ้ะระบอกแม่ดิมัดแม่ดิมัดว่ามาจิตปิดสำรับ